ការបំពួននឹងទេគេបានបច្ចៈហើយបច្ចៈជាសាធារណៈថាគេមិនបដិសេធនៅក្នុងការបំពួននឹងទេប៉ុន្តែអ្វីដែលគេមុននឹងបំពួនគេត្រូវតែមានធ្វើសវនកម្មហើយសូមជម្រាបបងផែងវណ្ណៈថាអាមិនទៅដែលហៅថាសវនកម្មសវនកម្មមានន័យថារវាងភិក្ខុអ្នកទាពុនហើយនឹងភិក្ខុអ្នកចម្ពាក់ពុនពីព្រោះភិក្ខុអ្នកដែលចម្ពាក់ពុនហេតុអីបានជាគេត្រូវចម្ពាក់ពុនរហូតដល់10ឆ្នាំហេតុអីបានជាគេមិនបង់ពុនរហូតដល់10ឆ្នាំទី2ភិក្ខុអ្នកទាពុនខាងពុនដាពុនដានឹងដែលគិតយកពុនដាពីគេនឹងសួរថាតើវាមានការអំណះអំណាងយ៉ាងម៉េចខ្ញុំដឹងថាភិក្ខុដែលចម្ពាក់ពុនប្រកបណាស់ប្រកបជាផ្ញើกระดาษទាពុននឹងឬក៏បញ្ជីទាំងឡាយដែលគេបូកសរុបពុននឹងដើម្បីទៅឲ្យខាងកាសែត The Cambodia Daily នៅក្នុងការដែលបងពុននេះអញ្ចឹងនៅពេលណាដែលខាងអ្នកទាពុនផ្ញើกระดาษទៅឲ្យគេខាងអ្នកជាពាក់ពុនគេតោងតែពិនិត្យទៅលើกระดาษនឹងថាតើវាដំណាភាពដូចអ្វីដែលគេធ្វើដែរឬអត់ពីព្រោះស្ថាប័នមួយដូចជាស្ថាប័ន The Cambodia Daily គេមានអ្នកខាងគណនេយ្យករខាងគិតអំពីពន្ធដារនឹងដូចគ្នាផ្នែកអាជីវកម្មកន្លែងណាក៏ដោយក៏គេមានដែរហើយមុននឹងគេទៅវិនិយោគរស់ស៊ីនៅក្នុងស្រុកខ្មែរទី1គឺគេត្រូវស្គាល់ច្បាប់ស្រុកខ្មែរជាមុនគេមិនមែនល្ងឹតល្ងងទៅរស់ស៊ីទៅវិនិយោគនៅស្រុកខ្មែរអត់ស្គាល់ច្បាប់ស្រុកខ្មែរទេអ្នកណាគេទៅរស់ស៊ីស្រុកខ្មែរហើយអត់ស្គាល់ច្បាប់ខ្មែរវាអត់មានវាអត់ដែលមានសំបីតែបងផៃវណ្ណៈផ្ទាល់បើសិនណាជាចង់ទៅរស់ស៊ីនៅប្រទេសថៃវាតើតើបងផៃវណ្ណៈឯងស្គាល់ពីច្បាប់ទម្លាប់នៅក្នុងប្រទេសថៃហ្នឹងថាតើច្បាប់គេហ្នឹងវាយ៉ាងម៉េចពាក់ព័ន្ធទៅនឹងអាជីវកម្មពាក់ព័ន្ធទៅនឹងអីហ្នឹងដូច្នេះហើយបានជាក្នុងន័យហ្នឹងនៅពេលណាដែលខាងពន្ធដារគេផ្ញើกระดาษមកគេពិនិត្យទៅលើការទូទាត់នៃពន្ធដារហ្នឹងគឺវាអត់មានភាពច្បាស់លាស់អ្វីដែលគេមានផ្សេងអ្វីដែលពន្ធដារទាផ្សឹងដូច្នេះហើយបានជាភិក្ខុខាង The Cambodia Daily គេទៀមទាធ្វើសវនកម្មដើម្បីជួបគ្នានៅក្នុងការទាញរកនៅអំណះអំណាងទាញរកអំណះអំណាងរៀងរៀងខ្លួនអានឹងគេហៅថាសវនកម្មណាគេហៅថាសវនកម្មដូច្នេះបើតាមដែលខ្ញុំបានដឹងទៅខាងពន្ធដារនឹងគិតវេះរហូតអត់ព្រមជួបទេអត់ព្រមធ្វើសវនកម្មជាមួយ The Cambodia Daily ទេបាទសួស្តីបងប្អូនទាំងអស់គ្នាដែលស្ដាប់ខ្ញុំជាប់និយាយហើយមិនបាន say hello ទេបាទមិនបានដូចជាអត់មានបំណងចង់ធ្វើសវនកម្មចំពោះ The Cambodia Daily អីទេមានន័យថាបើគេកំណត់ឲ្យបងយ៉ាងម៉េចគឺ Cambodia Daily គេបងទៅបងប៉ុណ្ណឹងទៅហើយធម្មតាគេអ្នករស់ស៊ីធម្មតាការកំណត់ឲ្យគេបងដោយវាមិនមានភាពច្បាស់លាស់គេចាំបាច់ត្រូវតែមានការតវ៉ាមិនចឹងទេបងប្អូនតើកាលណាគេកំណត់ឲ្យយើងបងហើយយើងគិតទៅពួកព្រោះយើងដឹងដែរបើមកថាយើងជាពាក់ពួនរត់យើងដឹងដែរថាយើងជាពាក់ពួនរត់ប្រមាណអីប្រមាណយើងមានផ្នែកអ្នកជំនាញខាងគិតពួននឹងដែរណាមានជំនាញអ្នកខាងគិតពួនហ្នឹងគេបើសិនណាជាគេគិតទៅថាទេការគិតរបស់ពួនដានឹងវាអត់ត្រូវ
វាអត់ត្រូវនឹងអ្វីដែលយើងចម្ពាក់ដូច្នេះហើយវាអាចអញ្ចឹងហើយបានជាម្ចាស់កាសែត The Cambodia Daily ហ្នឹងគេទៀមទាធ្វើសវនកម្មជាមួយណាគេទៀមទាធ្វើសវនកម្មជាមួយមិនអញ្ចឹងទេបងប្អូនចំណុចត្រង់ហ្នឹងហើយដែលជាចំណុចមួយសំខាន់ចំណុចមួយទៀតសូមជំរាបទៅបងផៃវណ្ណៈថានៅប្រទេសយើងនៅពេលណាដែលជនណាមួយឬក៏សាជីវកម្មណាមួយឬក៏ຂະຫນາດអាជីវកម្មណាមួយដែលចម្ពាក់ពន្ធរដ្ឋនៅពេលណាដែលអ្នកចម្ពាក់ពន្ធមិនព្រមបង់ពន្ធសួរថាតើសមត្ថកិច្ចភ្នាក់ងារពន្ធដារត្រូវធ្វើយ៉ាងម៉េចបើសិនណាជាភ្នាក់ងារពន្ធដារទារពន្ធហើយច្បាស់ហើយថាយើងធ្វើសវនកម្មអីត្រឹមត្រូវហើយច្បាស់ណាស់ថាខាងពន្ធដារនឹងខាងអ្នកចម្ពាក់ពន្ធមិនព្រមសងករណីដែលអ្នកចម្ពាក់ពន្ធមិនព្រមសងគេត្រូវតែបញ្ជូនសំណុំរឿងនឹងទៅតុលាការពីព្រោះមានតែតុលាការទេដែលអាចកាត់ទោសអ្នកដែលចម្ពាក់ពន្ធបច្ចុប្បន្នយើងមិនទាន់បានបញ្ជូនសំណុំរឿងទាំងឡាយនឹងទៅដល់តុលាការនៅឡើយទេដូច្នេះនៅប្រទេសដែលគេប្រកាន់របបលទ្ធិប្រជាធិបតេយ្យដំបូងគេមិនមែនបញ្ជូនទេដូចគ្នានឹងពន្ធដារនៅក្នុងស្រុកខ្មែរយើងចឹងគេធ្វើអញ្ចឹងគេទី1គេផ្ញើกระดาษទៅឲ្យយើងធ្វើការបង់ពន្ធដែលយើងជាពាក់គេ10ឆ្នាំអញ្ចឹងបើសិនណាជាกระดาษខាងពន្ធដារនឹងខាងភាគីអ្នកជាប់ពន្ធយល់ថាវាអត់ត្រឹមត្រូវគេចង់ជួបជាមួយនឹងភាគីពន្ធដារដើម្បីធ្វើសវនកម្មនឹងឲ្យវាត្រឹមត្រូវពីព្រោះវាមានផុសតាងអំណះអំណាងរៀងខ្លួនបើសិនណាជាយើងអត់ទៅជួបគេណាអត់ចរចាជាមួយគេធ្វើម៉េចយើងនឹងដឹងយើងនឹងដឹងអំពីភាគីទាំងសងខាងដូច្នេះជួនណានៅពេលណាដែលគេតវ៉ាទៅវាអាចភាគីខាងពន្ធដារនឹងវាគិតលើជួនណាទៅវាអាចគិតខ្វះជួនណាទៅ6លាន5សែន6លានកន្លះហ្នឹងវាអាចទៅជា7លានជួនណាទៅអា6លានកន្លះហ្នឹងវាអាចនៅសល់តែ6លាននេះចំណុចត្រង់ហ្នឹងបាទចំណុចត្រង់ហ្នឹងហើយដែលភាគីខាងអ្នកគ្រប់គ្រងដោយ Cambodia Daily ហ្នឹងគេត្រូវការធ្វើសវនកម្មជាមួយហេតុអីបានជាយើងអត់ចង់ធ្វើសវនកម្មជាមួយគេនៅតែកំហិតឲ្យគេបងពុនហើយដាក់អវសានវិទ្យឲ្យគេដើម្បីបងពុនទៅទៀតអញ្ចឹងមានន័យថាច្បាប់ពុនស្រុកខ្មែរហ្នឹងគឺអត់មានចូលទៅដល់តុលាការទេហើយខ្ញុំតាមដានពិនិត្យមើលពាក់ព័ន្ធទៅនឹងបញ្ហាពុនដានៅក្នុងស្រុកខ្មែរយើងច្បាប់ពន្ធដារស្រុកខ្មែរយើងដូចជាអត់មានចូលទៅដល់បញ្ហាតុលាការទេគឺកំណត់ទៅលើអ្នកយកពន្ធនឹងបើសិនណាជាច្បាប់ស្រុកខ្មែរយើងមានបើអ្នកចម្ពាក់ពន្ធណាមួយដែលខាងភ្នាក់ងារពន្ធដារគេឲ្យយើងបង់ពន្ធតែយើងមិនបង់ពន្ធភ្នាក់ងារពន្ធដារអាចប្តឹងទៅតុលាការដើម្បីឲ្យតុលាការហៅម្ចាស់អាជីវកម្មឬសាជីវកម្មនឹងដើម្បីទៅដោះស្រាយគ្នានៅក្នុងតុលាការបើសិនណាជាតុលាការផ្នែកខាងពន្ធដារនឹងរកឃើញថាអ្នកនឹងជំពាក់ប៉ុណ្ណឹងមែនគេតម្រូវឲ្យបង់សួរថាអ្នកឯងបង់អត់បើមិនបង់គេសួរថាបើមិនបង់តើរដ្ឋអាចចាត់វិធានការយករបស់ស្អីគេហៅ
មានបែបរឹបអុសពន្ធដារបែបរឹបអុសណាគេហៅរឹបអុសដើម្បីកាត់តោតាកាត់សងពីព្រោះអារបស់នោះគឺជារបស់ដែលម្ចាស់ក្រុមហ៊ុនម្ចាស់សាជីវកម្មនឹងអ្នកបង្កើតអញ្ចឹងគេអាចយកកាត់ក្តីយកអារបស់នឹងមកលក់ឡៃឡុងដើម្បីកាត់យកហើយគេបោកតាំងការប្រាក់ហើយគេបោកតាំងពីស្អីស្អីចូលនៅក្នុងនឹងទៀតដែលយើងមិនសងប្រាក់ហើយគេបោកការប្រាក់នឹងគេបោកការរឹងទៅតឹងរបស់យើងនឹងក្នុងនឹងទៀតនឹងបើសិនណាជាម្ចាស់ចម្ពាក់ពុនអ្នកដែលចម្ពាក់ពុនមិនព្រមបំពុនប៉ុន្តែក្នុងករណីមួយទៀតបើសិនណាជាអ្នកបងពុននឹងគាត់ bankruptcy ឧទាហរណ៍ថាអ្នកដែលត្រូវបងពុនជាពាក់ពុនរត់នឹងគាត់អត់មានអីទាំងអស់ណាគាត់អត់មានអីទាំងអស់ខ្លួនគាត់តទេអាលីងឆុញផ្ទះក៏គ្មានដីក៏គ្មានអ្វីអ្វីក៏គ្មានសមិទ្ធផលដើម្បីរឹបអុសក៏គ្មានអានឹងតឡាកាគេនឹងកាត់សេចក្តីឲ្យជាប់ទោសពីបទមិនព្រមបងពុនណាមិនព្រមបងពុនអញ្ចឹងនីតិវិធីនៃការធ្វើគេនឹងតម្រាំបាទដល់តុលាការគេធ្វើរាប់ខែតម្រាំបាទដល់តុលាការមិនមែនអ្នកពន្ធដារនឹងគឺជាអ្នកកាត់សេចក្តីឲ្យបង្ខំឲ្យគេបង់ពន្ធទេគឺតុលាការតុលាការអ្នកបង្ខំឲ្យអ្នកនឹងបង់ពន្ធបើអ្នកឯងចម្ពាក់ពន្ធរាប់គេផ្ញើក្រដាស់មកឲ្យយើងបង់ពន្ធគេប្រាប់ពីវិការបងពុនម្ដង2ដង3ដងបើសិនណាជាមិនបងពុនគេហៅយើងទៅខតណាគេដាក់យើងទៅក្នុងខតហើយហើយតើដាក់យើងទៅក្នុងខតហើយតឡាកាចាប់ដើមធ្វើការវិនិច្ឆ័យនៅរឿងហ្នឹងយ៉ាងណាមិញបើសិនណាជាស្រុកខ្មែរយើងដើរតាមប្រព័ន្ធលទ្ធិប្រជាធិបតេយ្យហើយតឡាកាត្រឹមត្រូវហើយច្បាប់យើងនឹងត្រឹមត្រូវមានន័យថាខាងពុនដានឹងមានកាតព្វកិច្ចទាពុនបើសិនណាជាទាពុនភាគីអ្នកចម្ពាក់ពុនមិនព្រមបង់ពុនណាមិនព្រមបង់ពុនហើយទទួលស្គាល់ថាខ្លួនពិតជាចម្ពាក់ពុនរត់ហើយប៉ុន្តែមិនព្រមបង់ពុនគេត្រូវតែបញ្ជូនសំណុំរឿងនឹងទៅតុលាការដើម្បីឲ្យតុលាការកោះហៅដើម្បីធ្វើការកាត់សេចក្តីដើម្បីធ្វើការកាត់សេចក្តីស្អីក៏ដោយណាស្អីក៏ដោយក៏វានៅបញ្ហាហ្នឹងអញ្ចឹងទេអ្វីដែលខ្ញុំចង់ឆ្លើយតបជាមួយបងផែងវណ្ណៈនៅសហរដ្ឋអាមេរិកនឹងគឺអញ្ចឹងសហរដ្ឋអាមេរិកដូចគ្នាបងដូចគ្នាអ្នកចម្ពាក់ពន្ធរដ្ឋអ្នកលួចពន្ធរដ្ឋមានដូចគ្នាមិនមែនថាមានតែស្រុកខ្មែរយើងទេណាមិនមែនមានតែស្រុកខ្មែរយើងទេស្រុកអាមេរិកស្រុកខ្មែរការចម្ពាក់ពន្ធរដ្ឋការលួចពន្ធរដ្ឋប៉ុន្តែតាមតិចតាមច្រើនគេនៅតែស៊ើបដឹងណាគេនៅតែស៊ើបដឹងហើយគេទៀមទាឲ្យយើងបង់លើកលែងតែយើងរឹងទៅតឹងបានដល់ថ្នាក់គេដាក់គុកហើយដាក់គុកហ្នឹងមិនមែនផ្នែកពន្ធដារទេអ្នកចាប់ដាក់គុកសូមបញ្ជាក់មិនមែនអ្នកយោតៈហ្នឹងចាប់ដាក់គុកទេណាគឺតុលាការណាគឺតុលាការអ្នកធ្វើការសម្រេចសេចក្តីពីរឿងការដាក់ទុកដាក់គុកមិនដាក់គុកនៅពេលណាដែលចូលទៅដល់តុលាការពេលហ្នឹងភាគីអ្នកដែលចម្ពាក់ពន្ធនឹងគេយកសំណុំរឿងរបស់គេនឹងភាគីខាងពន្ធដារគឺជាដើមបណ្ដឹងភាគីខាង The Cambodia Daily នឹងគឺជាចុងបណ្ដឹងប៉ុន្តែដំបូង The Cambodia Daily នឹងគេចង់ចរចារវាងអ្នកទាពន្ធហើយនឹងអ្នកចម្ពាក់ពន្ធគេចង់ធ្វើសវនកម្មជាមួយគ្នា
បើសិនណាជាវាមិនទៅដល់តុលាការប៉ុន្តែបើសិនណាជាអ្នកទាំងពីរនឹងមិនព្រមជួបគ្នាអញ្ចឹងខាងពុនត្រូវប្តឹងទៅតុលាការបន្ទាប់មកបានឲ្យភាគីទាំងអស់ហ្នឹងយកឯកសារនិងយកផុសតាងរបស់ខ្លួនរៀងៗខ្លួនដើម្បីទៅធ្វើការអំណះអំណាងនៅនឹងមុខតុលាការនៅនឹងមុខតុលាការហេតុអីបានជាអ្នកឯងមិនព្រមបង់ពុនណាហេតុអីបានជាម្ចាស់សាជីវកម្មម្ចាស់អាជីវកម្មនោះមិនព្រមបង់ពុនមូលហេតុអីអញ្ចឹងខាងម្ចាស់សាជីវកម្មនឹងគេទាញទិន្នន័យគេទាញផុសតាងឲ្យមកទាំងអស់ហើយដើម្បីធ្វើការបញ្ជាក់ថាតើរបៀបបោកនៃការយកពុនហើយនឹងរបៀបអ្នកចាប់ពាក់ពុនបោកនឹងតើវាជាស្តង់ដារតែមួយដែរឬអត់អានឹងហើយគឺជាប្រទេសគេដែលប្រកាន់យករបបលទ្ធិប្រជាធិបតេយ្យគឺគេធ្វើអញ្ចឹងតែមិនមែនខាងពុនដាឬក៏នាយករដ្ឋមន្ត្រីបង្ខំឲ្យគេបង់ពុនទេច្បាប់យើងត្រូវធ្វើតាមច្បាប់មានន័យថាបើសិនណាជាអ្នកជាប់ពុនបើសិនណាជាអ្នកជាប់ពុនមិនព្រមបង់ពុនណាមិនព្រមបង់ពុនដូច្នេះអ្នកពុនដានឹងត្រូវប្តឹងទៅតុលាការបើសិនណាជាយើងត្រឹមត្រូវយើងត្រូវប្តឹងទៅតុលាការណាដើម្បីឲ្យតុលាការធ្វើការវិនិច្ឆ័យណាធ្វើការវិនិច្ឆ័យចំពោះសាជីវកម្មនឹងឬក៏ច្បាប់ស្រុកខ្មែរអត់មានអញ្ចឹងទេឬក៏ច្បាប់ស្រុកខ្មែរអត់មានដោយសហរដ្ឋអាមេរិកបើច្បាប់ស្រុកខ្មែរវាធំនៅលើនយោបាយរដ្ឋមន្ត្រីអ្នកកំណត់ថាជាពាក់ប្រមាណគឺជាពាក់ប៉ុណ្ណឹងឬកំណត់ទៅលើថាផ្នែកពន្ធដារនឹងថាជាពាក់ប្រមាណត្រូវតបងប៉ុណ្ណឹងអានឹងកុំយកមកប្រៀបធៀបជាមួយនឹងសហរដ្ឋអាមេរិកខ្ញុំថាកុំយកមកប្រៀបធៀបជាមួយការទារពន្ធរបស់សហរដ្ឋអាមេរិកពីព្រោះច្បាប់យើងនឹងវាអត់ល្អដូចគេទេខ្ញុំសំទោសខ្ញុំនៅស្រុកគេតែខ្ញុំមិនមែនតសើគេហើយប្រអប់ស្រុកយើងទេអានឹងអ្វីដែលខ្ញុំចង់ឆ្លើយតបជាមួយបងផៃវណ្ណៈអញ្ចឹងហើយបានជាខ្ញុំគិតថាបងផៃវណ្ណៈមុននឹងបងមានប្រសាសន៍អីពាក់ព័ន្ធជាមួយគ្នានឹងការទារពន្ធការជំពាក់ពន្ធបងត្រូវគិតត្រូវពិចារណាឲ្យបានច្បាស់ឲ្យស៊ីជម្រៅបងយល់ប៉ុណ្ណាអំពីរឿងពុនហើយពុនរបៀបម៉េចដែលគេហៅថាពុនជាមួយកោយកោយជាមួយពុនពុនដារបៀបម៉េចដែលគេហៅថាពុនសធម្មៈសធម្មសរណៈគេហៅធម្មសរណៈដូច្នេះយើងត្រូវសិក្សាយើងត្រូវសិក្សាហើយយើងត្រូវវែកបន្លាយកាយប្រឡងអញ្ចឹងគាត់ចង់លើករឿងអីឈ្មោះអីម្នាក់នៅសហរដ្ឋអាមេរិកដែលជាពាក់ពន្ធគេហើយជាប់គុកត្រូវគេនៅសហរដ្ឋអាមេរិកតែជាពាក់ពន្ធជាប់គុកហើយតែកាលណាមិនព្រមសងបើតុលាការគេដឹងថាយើងជាពាក់គេពិតប្រកបគេមានផុសតាងឲ្យជាពាក់ពិតប្រកបអានឹងអ្នកណាក៏ដោយខ្ញុំក៏ដោយអីក៏ដោយត្រូវតែជាប់គុកប៉ុន្តែមិនមែនច្បាប់នៅលើលោកដូណាល់ត្រាំស្រែកឲ្យដាក់គុកគឺដាក់គុកទេមិនមែនច្បាប់នៅលើភ្នាក់ងារតខាងស្ថាប័នទាតទាពុនហ្នឹងស្រែកថាជាប់គុកគឺជាប់គុកទេអត់ទេគឺភ្នាក់ងារជាដើមបណ្ដឹងដែលជាអ្នកទាលុយពុនហ្នឹងគឺជាអ្នកដាក់ពាក្យបណ្ដឹងទៅតុលាការអ្នកដែលចម្ពាក់ពុននៅពេលដីកាតុលាការក៏ហៅចូលទៅក្នុងហ្នឹងត្រូវតែយកអំណះអំណាងទៅឆ្លោយហេតុអីបានជាអ្នកឯងមិនសងមិនបង់ពុនចំណុចហ្នឹងគឺជាចំណុចមួយដែលយើងមិនត្រូវយកមកនិយាយទៅតាមប្រព័ន្ធផ្សព្វផ្សាយទេដូច្នេះហើយបានជា
ម្ចាស់ The Cambodia Daily ហ្នឹងគេត្រូវការជួបជាមួយលោកគួងវិបុលហ្នឹងដើម្បីធ្វើសវនកម្មឲ្យច្បាស់ដើម្បីធ្វើសវនកម្មឲ្យច្បាស់ខ្ញុំមិនមែននិយាយគ្រប់ត្រួត The Cambodia Daily ទេបើសិនណាជាយើងជាពាក់ពុនបើយើងយកពុនពីគេយើងត្រូវធ្វើសវនកម្មឲ្យច្បាស់ឲ្យគេដែរដើម្បីឲ្យភៀកគីអ្នកជាពាក់ពុនហ្នឹងគេទទួលយកផងកាលណាបើភៀកគីអ្នកជាពាក់ពុនគេមិនទទួលយកគេថាយើងប្លន់គេណាគេថាយើងបង្ខំគេខ្ញុំមិននិយាយថាអញ្ចឹងថាប្លន់ទេណាគេថាយើងបង្ខំគេអញ្ចឹងហើយបានជាថ្ងៃមុនខ្ញុំឮសម្ដេចនាយកគាត់មានប្រសាសន៍ថាពួកអ្នកលួចពុនពួកអ្នកអីអីភៀកច្រើនដូចថាទៅអញ្ចឹងដូចជាវាមិនពិតទេដូចជា The Cambodia Daily គាត់ទៅធ្វើនឹងតាំងពី1993ដូច្នេះបើនិយាយពីមកទល់គ្នានឹងឥឡូវហ្នឹង20ប្លាយឆ្នាំជាងហើយហើយក្នុងរយៈកាលកន្លងទៅយើងឃើញថាបញ្ហាពុនដូចជាអត់មានបញ្ហាអីទេដូចជាដំណើរការទៅរលូនប៉ុន្តែ10ឆ្នាំចុងក្រោយបែរទៅជា The Cambodia Daily នឹងបែរទៅជាលួចពុនទៅវិញបែរទៅជាចម្ពាក់ពុនទៅវិញណាដែលជាលួចពុនបែរទៅចម្ពាក់ពុនហើយគេនិយាយថាគេមិនមែនមិនព្រមបង់ទេតែគេចង់ជួបធ្វើសវនកម្មនោះសំខាន់ត្រង់នោះសំខាន់ដែលគេនិយាយថាគេចង់ជួបធ្វើសវនកម្មនោះអញ្ចឹងទេបានជាអ្នកដែលខាងគាំទ្រខាងរដ្ឋាភិបាលកុំលឺតែមេដឹកនាំមានប្រសាសន៍ថាម៉េចយើងយកមកកូពីនិយាយតគ្នាវាមិនមែនជារឿងមួយដែលបងប្អូនត្រូវយកពាក្យនឹងកូពីទៅតគ្នាទេនឹងពាក់ព័ន្ធជាមួយគ្នានឹងពុននៅក្នុងសហរដ្ឋអាមេរិកហ្នឹងហើយបងផៃវណ្ណៈហើយបានជាខ្ញុំនិយាយពាក់ព័ន្ធទៅនឹងបញ្ហាហ្នឹងពីព្រោះខ្ញុំនៅសហរដ្ឋអាមេរិកមនុស្សម្នាក់គ្រប់គ្នានឹងឲ្យតែមានការងារធ្វើការនៅក្នុងក្រុមហ៊ុនចេះពីរបៀបដឹងអំពីរបៀបរបបនៃការធ្វើពន្ធទាំងអស់អ្នកណាក៏ដោយឲ្យតែធ្វើការគឺដឹងអំពីរបៀបរបបនៃការយកពន្ធទាំងអស់នៅស្រុកនេះខ្ញុំនិយាយពីស្រុកនេះអញ្ចឹងបើសិនណាជាយើងអ្នកជាពាក់ពន្ធរដ្ឋក្នុងនាមយើងដឹងថាយើងជាពាក់ពន្ធរដ្ឋប៉ុន្តែបើយើងលួចពន្ធរដ្ឋក៏យើងដឹងថាយើងលួចពន្ធរដ្ឋពីព្រោះនៅស្រុកនេះវាមានវិធីសម្រាប់ធ្វើដូចនេះអញ្ចឹងដែរវាមិនមែនថាអត់ទេអូម៉ាថាពាក់ព័ន្ធទៅនឹងថាយើងធ្វើមួយឆ្នាំអីបាន 4-50,000 វាលើសពីអ្វីដែលច្បាប់គេកំណត់ថាបើក្រោមពី 30,000 ចុះក្នុងមួយឆ្នាំ 30,000 ដុល្លារចុះក្នុងមួយឆ្នាំមានន័យថាយើង low incomeហើយបើសិនណាជា 30,000 ឡើងទៅដល់ 50,000 នៅក្នុងមួយឆ្នាំមានន័យថាយើង up income មានន័យថា income យើងខ្ពស់កាលណា income យើងខ្ពស់គេមើលយើង claim នៅពេលណាដែលយើងធ្វើនៅ W2 ហ្នឹងគេហៅ W2 ហ្នឹងមនុស្សអ្នកធ្វើការម្នាក់ៗមាន W2 ប្រចាំឆ្នាំទាំងអស់ណាមាន W2 ប្រចាំឆ្នាំទាំងអស់រដ្ឋខាងសហព័ន្ធកាត់ប្រមាណខាង state កាត់ប្រមាណខាងស៊េរីកាត់ប្រមាណខាងស្រុកកាត់ប្រមាណខាងឃុំកាត់ប្រមាណគេមាន W2 កដាស់ W2 គេទាំងអស់ក្នុងមួយឆ្នាំយើងទៅព្រៀនកន្លែងការងារយើងមកយក W2 ទៅយើងគិតមើលថាតើក្នុងមួយឆ្នាំយើងបង់ឲ្យសហព័ន្ធប៉ុនអស់ប្រមាណ
យើងបងឲ្យ state អស់ប្រមាណយើងបងឲ្យស្រុកអស់ប្រមាណយើងបងឲ្យឃុំអស់ប្រមាណណាយើងបងឲ្យឃុំអស់ប្រមាណដូច្នេះក្នុងមួយឆ្នាំគឺគេមាន W2 កដាស់ W2 គេឲ្យស្រេចមិនដូចនៅស្រុកខ្មែរយើងទេស្រុកខ្មែរយើងគឺអត់មានទេអញ្ចឹងកុំមកកុំមកនិយាយស្រុកខ្មែរយើងតើតធ្វើ30ឆ្នាំទៀតអានឹងបើមានចិត្តធ្វើ30ឆ្នាំទៀតបានអាចធ្វើអាការងារអស់ទាំងនឹងបានអានឹងបើមានឆន្ទៈនៅក្នុងការធ្វើណាប៉ុន្តែបើខ្ញុំគិតអំពីសមត្ថភាពអ្នកធ្វើពុននៅក្នុងស្រុកខ្មែររាល់ថ្ងៃនេះបើសិនណាជាគាត់នៅតែកាន់នឹងបើទោះជា100ឆ្នាំទៀតក៏មិនអាចធ្វើទៅបានដែរណាมันអាចគ្រប់គ្រងការងារនឹងទៅបានដែរណាมันអាចគ្រប់គ្រងការងារនឹងទៅបានទេបើធ្វើតែរបៀបនឹងនោះវាមិនអាចគ្រប់គ្រងខ្ញុំមិនវាយតម្លៃទេប៉ុន្តែនៅស្រុកនេះខ្ញុំមិនបានរៀនដល់សកលវិទ្យាល័យទេគ្រាន់តែយើងរស់នៅសាមញ្ញមានការងារធ្វើក៏យើងដឹងអំពីរបៀបធ្វើពន្ធដែរបាទយើងដឹងអំពីរបៀបធ្វើពន្ធដូចគ្នាអញ្ចឹងទេខ្ញុំចង់ជំរាបទៅបងផៃវណ្ណៈក្នុងនាមជាភេតរភាពណាមិនមែនខ្ញុំនិយាយក្នុងនាមណែបន្ទុយប្រអាក់ប៉ុន្តែខ្ញុំដឹងថាអ្វីដែលបងនិយាយវាគ្រាន់តែជាទស្សនៈមួយផ្នែករបស់បងទៅលើការគ្រប់គ្រងចំណាត់ការនៃមេដឹកនាំទេប៉ុន្តែបើយើងនិយាយអំពីសច្ចធម៌នៃការដឹងតែម្ដងឲ្យត្រឹមត្រូវតែម្ដងបងអត់ដឹងទេបងគ្រាន់តែឃើញថាអ្នកអាមេរិកជាប្រពន្ធជាប់គុកគ្រាន់តែដឹងប៉ុណ្ណឹងក៏ប៉ុន្តែនីតិវិធីនៃការមុននឹងទៅដល់ជាប់គុកហ្នឹងគេធ្វើម៉េចហើយស្រុកខ្មែរយើងនេះស្រុកខ្មែរយើងនេះអ្នកណាគឺជាអ្នកបខំទីពន្ធគឺអ្នកពន្ធដាហើយបើយើងមិនសុខចិត្តគេមិនព្រមបងយើងដាក់ប្រមាណដងម្ដង2ដង3ដងដាក់กระดาษបើមិនបងពន្ធគេនាំយើងទៅតុលាការហើយគេនាំយើងប្រកបណាគេនាំយើងទៅតុលាការហើយហើយដែលចូលដល់តុលាការមានចាញ់មានឈ្នះហើយតែយើងចាញ់យើងមានកាតព្វកិច្ចបើអ្នកចម្ពាក់ពន្ធចាញ់អ្នកចម្ពាក់ពន្ធមានកាតព្វកិច្ចបង់ថ្លៃតុលាការផងអ្នកចម្ពាក់ពន្ធនឹងមានកាតព្វកិច្ចបង់ទៅលើពន្ធបង់ទៅលើអត្រាការប្រាក់បង់ទៅលើពេលវេលាដែលធ្វើឲ្យពន្ធដារនឹងមានក្តីជាមួយយើងនឹងបង់ពេលវេលាអស់ហ្នឹងអញ្ចឹងអា6លាន5សែនហ្នឹងវាមិនមែន6លាន5សែនទេបើសិនណាជា Cambodia Daily ចាញ់ណាមិនមែន6សែនទេមែន6សែនមែន6លាន5សែនវាអាចឡើងទៅដល់7លានអីនោះគេបូកទាំងអស់វាអាចឡើងទៅដល់7លានឲ្យតែចូលដល់តលាការត្រឹមត្រូវហើយគឺវាអាចคลายទៅជាលុយនឹងលើនឹងទៅទៀតអញ្ចឹងហើយបានជានៅស្រុកអាមេរិកភាគច្រើនគឺអត់ចង់ឡើងទៅដល់តុលាការទេណាលមមនឹងគេសុកចិត្តបងរំលោះណាគេសុកចិត្តធ្វើការតំណាក់តំណងបងរំលោះបើមកថាជាពាក់ពួនក្នុងមួយឆ្នាំហ្នឹងឧមាថានេះហ្នឹងគឺថាយើងអត់មាននេះទេធ្វើម៉េចយើងអត់ចង់ឡើងតុលាការអីហ្នឹងតំណាក់តំណងទៅខាងអ្នកយោតៈយោអីទៅណែធ្វើការបងរំលោះអញ្ចឹងទៅហើយគេអនុញ្ញាតឲ្យយើងបងរំលោះរដ្ឋគេបាក់អនុញ្ញាតឲ្យយើងបង់រំលោះទៅទៀតណាអនុញ្ញាតឲ្យបង់រំលោះទៅទៀតនឹងបញ្ហាមួយពាក់ព័ន្ធជាមួយគ្នានឹងបញ្ហាពន្ធពាក់ព័ន្ធជាមួយគ្នានឹងបញ្ហា The Cambodia Daily ខ្ញុំមិនបដិសេធចំពោះការអនុវត្តច្បាប់របស់រដ្ឋាភិបាលយើងទេជួនណាក៏ដោយឲ្យតែទៅធ្វើសាជីវកម្មអាជីវកម្មនៅលើក្នុងប្រទេសកម្ពុជាយើងចាំបាច់ត្រូវតែបំពេញកាតព្វកិច្ចនៅក្នុងការបង់ពន្ធមិនអាចជួនណាម្នាក់រួចពន្ធបានទេប៉ុន្តែក្នុងនាមរដ្ឋាភិបាលក្នុងនាមអ្នកទាពុនមិនមែនយើងគឺជាអ្នកអាកោយោពុនហើយបើយើងធ្វើអញ្ចឹងតែអ្នកណាទៅរកស៊ីជាមួយស្រុកយើងទៀតទី1
យើងអសកម្មនៅក្នុងការធ្វើពុនការងាររបស់យើងយើងមិនធ្វើបោកពុនគេរហូតដល់10ឆ្នាំបានយើងធ្វើពុនអញ្ចឹងអ្នកដែលទៅរស់ស៊ីនៅក្នុងស្រុកខ្មែរអ្នកណាគេទៅហ៊ានទៀតលេង10ឆ្នាំក្រោយបោកពុនគេចុះឡើងចុះឡើងគិតចុះឡើងចុះឡើងលេងពុនគេជាពាក់5លានលេងឲ្យគេសងដល់10លានអីចឹងទៅឧទាហរណ៍ចឹងអញ្ចឹងសួរថាអ្នកមានឯណាគេចង់ទៅរស់ស៊ីចង់ទៅវិនិយោគនៅស្រុកខ្មែរទៀតអានឹងហើយវាជាបាតុភិតអាក្រក់យើងធ្វើថ្ងៃហ្នឹងចំពោះ The Cambodia Daily ប៉ុន្តែគេអាចនឹងមើលឃើញអ្នកវិនិយោគគេនឹងមើលឃើញសួរថាអ្នកវិនិយោគយើងចង់អស់ទាញអ្នកវិនិយោគក្រៅប្រទេសឲ្យទៅចូលវិនិយោគនៅក្នុងប្រទេសកម្ពុជាយើងមិនមែនតែຂະຫນາດសាជីវកម្មមិនមែនតែຂະຫນາດអាជីវកម្មនឹងទេຂະຫນາດផ្សេងផ្សេងទៀតហើយបើអ្នកទាពុនបែបនឹងគេសុំធ្វើសវនកម្មជាមួយបែបនឹងហើយហើយយើងមិនព្រមធ្វើសវនកម្មជាមួយគេបើយើងកម្រិតឲ្យគេបងអញ្ចឹងយើងមិនព្រមជួបគេអញ្ចឹងមានន័យថាយើងបង្ខំគេយើងបង្ខំគេឲ្យគេបង់ពុនណាយើងបង្ខំគេឲ្យគេបង់ពុនអញ្ចឹងបើទោះជា The Cambodia Daily នឹងបង់ពុនឲ្យរត់ក៏ដោយណាបើទោះជា The Cambodia Daily នឹងបង់ពុនឲ្យរត់ក៏ដោយអ្នកដែលចង់ទៅរស់ស៊ីនៅស្រុកខ្មែរទៀតស្បត់គ្មានណាមួយចង់ទៅរស់ស៊ីស្រុកខ្មែរទៀតទេពីព្រោះគេគិតថាអាអ្នកធ្វើពុននឹងសំបីតរដ្ឋថាពិបាលដែលមិនមានទូនីតិកតបកិច្ចផងក៏គាត់ស្រែកដែរថាពួកអាចោលួចពុនពួកអីដែរនៅស្រុកគេភ្នាក់ងារគេឲ្យអត្តភាពទៅភ្នាក់ងារគេនីមួយនីមួយអូម៉ាថាអ្នកខាងពុនអ្នកឯងការងារខាងនឹងថៃបិទបើនៅក្នុងអំណាចគ្រប់គ្រងរបស់លោកដូណាត្រាំមែនរបស់លោកត្រាំមែនប៉ុន្តែបើអ្នកឯងធ្វើការងារយកពុនមិនត្រឹមត្រូវអ្នកឯងក៏ត្រូវមានប្រឈមមុខចំពោះផ្លូវច្បាប់បើសិនណាជារួមលោកដូណាត្រាំគឺអត់នេះទេគ្រាន់តែចាំពិនិត្យមើលផ្ទៀងផ្ទាត់នៅខាងលើទេប៉ុន្តែល្អមិនល្អបើសិនណាជាភ្នាក់ងារខាងយោតៈនឹងធ្វើទៅវាមិនត្រឹមត្រូវយ៉ាងម៉េចយ៉ាងម៉ាគេ invest សង្កេតមើលទៅវាបាត់ពុករលួយដោយប្រការណាមួយគេប្តឹងទៅតុលាការដើម្បីឲ្យតុលាការចាត់ចែងទៅលើអ្នកទីពូននឹងមិនមែនលោកដូណាត្រាំដកគេចេញទេណាគឺតុលាការគឺតុលាការគឺជាអ្នកដកមិនមែនតែដូចនៅស្រុកខ្មែរយើងណែបើសម្ដេចពេញចិត្តអ្នកធ្វើពូនមួយណាឲ្យអ្នកធ្វើពូនមួយហ្នឹងទេអត់ទេបើសិនណាជាគេធ្វើមិនត្រឹមត្រូវអ្នកជាពាក់ពូនហ្នឹងមានសិទ្ធិប្តឹងអ្នកប្តឹងអ្នកទាពូនទៅតុលាការបើតុលាការរកឃើញបើតុលាការនឹងយុត្តិធម៌តុលាការនឹងត្រឹមត្រូវគេរកឃើញមែនគេរកឃើញថាមន្ត្រីទាពូនហ្នឹងប្រព្រឹត្តអំពើពុករលួយមែនឬក៏ទាពូនមិនត្រឹមត្រូវមែនគេនឹងដាក់ទោសមន្ត្រីទាពូននឹងដោយគេទម្លាក់ឋានៈចោលហើយជាប់ទោសនេះគឺជាប្រព័ន្ធមួយដែលគេត្រូវសិក្សាគេត្រូវរៀនបងប្អូនណាគេត្រូវសិក្សាគេត្រូវរៀនប៉ុន្តែនៅស្រុកខ្មែរអានឹងខ្ញុំអត់ដឹងយ៉ាងម៉េចទេប៉ុន្តែកុំយករឿងនឹងមកថាអាមេរិកបកែទាពូនហេតុអីបានជាមិនបងពូនឲ្យគេແມ່ນគេມັນព្រមបងទេគេបងក៏ប៉ុន្តែស្រុកគេសំបីតែមកកមកសេនពួកអ្នករុស្ស៊ីបងប្អូនអាមេរិកកាំងជួនជាតិអាមេរិកកាំងសំបីតែមកសេនក៏ដោយតែខុសមកសេនក៏គេមិនសុខចិត្តដែរខុសតែមកសេនក៏គេមិនសុខចិត្តដែរ
អញ្ចឹងហើយបានជាជួនជាតិអាមេរិកកាំងដែលគេទៅធ្វើការដែលគេទៅធ្វើការនៅស្រុកយើងតកាលណាយើងទាខុសប្រកដីណាមួយក៏ដោយក៏គេសុកសុំធ្វើសវនកម្មតាមដុល្លារក៏គេសុំធ្វើសវនកម្មដែរសុំជជែកគ្នាដែរតាមដុល្លារក៏គេសុំជជែកគ្នាដែរអាហ្នឹងច្បាប់ស្រុកគេវាអញ្ចឹងគេឲ្យយើងជជែកគ្នាគេឲ្យយើងជជែកគ្នាយើងមិនមែនឲ្យអ្នកទីពួនរបស់យើងនឹងទៅបខំគេដើម្បីឲ្យគេបងពួនទេហើយអ្នកដែរនិយាយតាមក្រោយនឹងទៀតសោតសូមមេត្តាពិចារណាផងណាសូមមេត្តាពិចារណាផងនឹងជាចំណែកមួយដែលខ្ញុំឆ្លើយតបជាមួយនឹងបងផៃវណ្ណៈដែលពាក់ព័ន្ធជាមួយគ្នានឹងការទីពួនពីគេខ្ញុំមិនមែនកាន់ជើងដែរ Cambodia Daily ណាសូមទោសណាបើសិនណាជា The Cambodia Daily នឹងពិតជាមានចេតនាអាក្រក់មិនល្អដោយអ្វីមែនហើយគេទទួលស្គាល់ថាគេនឹងបានចម្ពាក់ពន់មែនមានន័យថា The Cambodia Daily នឹងគឺជាមនុស្សខូចក្រុមអ្នកខូចប៉ុន្តែបើគេទាធ្វើសវនកម្មជាមួយយើងហើយយើងមិនព្រមជួបគេមិនធ្វើសវនកម្មមួយគេយើងនៅតែបខំឲ្យគេបងអានឹងវាជារឿងមួយផ្សេងទៅទៀតប៉ុន្តែឥឡូវនឹងអាចនឹងដោះស្រាយគ្នាតាមប្រព័ន្ធតុលាការទៅវាអាចប៉ុន្តែនៅស្រុកខ្មែរយើងប្រហែលជាអំណាចនៅលើអ្នកពន្ធនឹងដឹងចុះបើអ្នកពន្ធនឹងពុកឲ្យលួយថាទាប្រមាណឲ្យប៉ុណ្្នឹងគិតមិនយោអានឹងអ្នកណាទៅហ៊ានរស់ជាមួយស្រុកយើងទៀតដូច្នេះការធ្វើអីមួយក៏ដោយបើក្រំតែចង់ឈ្នះយើងអត់គិតអំពីផលប្រយោជន៍អនាគតទៅណាយើងអត់គិតអំពីផលប្រយោជន៍អនាគតសោយធំហើយណាប្រទេសកម្ពុជាយើងសោយធំហើយយើងកុំគិតទៅរឿងចង់ឈ្នះពេកណាអ្នកនិយាយនឹងជាពិសេសអ្នករណៃរណបអ្នកអែបអបនឹងមេត្តាជួយផ្ដល់ទស្សនៈល្អល្អឲ្យរដ្ឋាភិបាលយើងផងណាឲ្យរដ្ឋាភិបាលយើងផងកុំចេះតែយករឿងទាំងឡាយនឹងដើម្បីមកទៅសើរដ្ឋាភិបាលធ្វើមិនត្រូវក៏ទៅសើរដ្ឋាភិបាលធ្វើខុសក៏ទៅសើទេថាបើអាត្រូវទៅសើវាមិនអីទេខ្ញុំក៏ទទួលស្គាល់ដែរប៉ុន្តែអាត្រូវសើសើអាខុសយើងត្រូវតែហ៊ានថាណាយើងត្រូវតែហ៊ានថាប៉ុន្តែខ្ញុំកោតសរសើរបងផៃវណ្ណៈគាត់ថាឲ្យមន្ត្រីមួយចំនួនដែលធ្វើការងារពន្ធអញ្ចឹងមានន័យថាបើសិនណាជាបងផៃវណ្ណៈទទួលស្គាល់ថាមន្ត្រីពន្ធនឹងគឺជាមន្ត្រីអសកម្មហើយដូច្នេះហើយសួរថាយើងទុកឲ្យគាត់នៅធ្វើអីទៀតបដ ாய் ឲ្យគេជាប់ពន្ធរហូតដល់10ឆ្នាំបានគិតគូទុកឲ្យនៅធ្វើស្អីទៀតទីមួយដកចេញទៅដាក់អ្នកដែលជំនាញពិតប្រាកដមកឲ្យដើម្បីយកពន្ធនឹងទៅបើយើងដឹងតែអសកម្មហើយយើងនៅកាយកប់ត្រឡប់ជាន់អីទៀតអញ្ចឹងបងផៃវណ្ណៈថាគាត់ទទួលស្គាល់ថាមន្ត្រីពន្ធនឹងគឺវាអញ្ចឹងដកកវាត់ចោលទៅអាមន្ត្រីពន្ធរបៀបនឹងឲ្យគេជាពាក់ទៅដល់10ឆ្នាំអីក៏ល្ងងម្លេះធ្វើការងារបំរើរដ្ឋស៊ីប្រាក់ខែរដ្ឋរាល់ថ្ងៃហើយទាពន្ធនឹងដើម្បីយកចំណូលមកជូនរដ្ឋយកចំណូលមកជូនរដ្ឋអាចំណូលទាំងអស់នឹងហើយដែលជាចំណូលប្រាក់ខែរបស់ខ្លួនណាចែកទៅប្រាក់ខែរបស់ខ្លួនហើយបើខ្លួនធ្វើការនឹងរកចំណូលសម្រាប់បញ្ចូលរដ្ឋហើយបើមនុស្សអសកម្មធ្វើ10ឆ្នាំធ្វើឲ្យអសាជីវកម្មមួយមិនអាចបង់ពន្ធរហូតដល់10ឆ្នាំតើអសកម្មនឹងយើងឃើញតែ The Cambodia Daily មួយពេលមានរឿងយើងដឹងតែ The Cambodia Daily មួយហើយចុះមានអាជីវកម្មមិនទៀតដែលពួកអ្នកពន្ធដារនឹងធ្វើមិនបានល្អហើយដឹងវាមានពុករលួយយ៉ាងម៉េចខ្លះចំពោះបញ្ហាអ្នកធ្វើពន្ធដារនឹងកន្លងមកវាមានបញ្ហាអីខ្លះអញ្ចឹងហើយបានជារដ្ឋាភិបាលរបស់យើងមួយឆ្នាំកង្វះថវិកានៅក្នុងការអភិវឌ្ឍប្រទេសជាតិ
ខ្វះថវិកានៅក្នុងការអភិវឌ្ឍមួយឆ្នាំយើងត្រូវប្រើប្រាស់រហូតជិតដល់5000លាន5000លានយើងមានត្រឹមតែ3លានកញ្ចប់ថវិការដ្ឋរបស់យើងចំណូលរបស់យើងជាក់ស្ដែងមានត្រឹមតែ3000បន្តិចតួចទៅសុំខ្ចីប្រទេសគេឬក៏ប្រទេសដែលជាហត្ថលេខីនឹងគឺមានកាតព្វកិច្ចដើម្បីបង្ក្រប់ក្នុងការប្រើប្រាស់មួយឆ្នាំមួយឆ្នាំនឹងទៅទៀតនៅក្នុងការប្រើប្រាស់មួយឆ្នាំមួយឆ្នាំនឹងទៅទៀតណាដូច្នេះយើងត្រូវដឹងថាអសមត្ថភាពនៃអ្នកទាពុននឹងវាយ៉ាងម៉េចចំណុចត្រង់ហ្នឹងបើសិនណាជាយើងគ្រប់គ្រងឲ្យបានល្អខ្ញុំគិតថាវាអាចធ្វើឲ្យចំណូលយើងនឹងបានល្អដែរដូចបងផៃបណ្ណគាត់និយាយទាំងត្រូវប៉ុន្តែត្រូវដកចេញកុំទុកណាត្រូវដកចេញកុំទុកដាក់អ្នកថ្មីខ្វះណាស់ឯអ្នកចេះនៅស្រុកខ្មែរអារឿងការធ្វើពន្ធហ្នឹងអាហ្នឹងយើងឃើញទៅនៅ Cambodia Daily បដោតឲ្យគេជាពាក់ពន្ធ10ឆ្នាំចុះអ្នកផ្សេងផ្សេងទៀតអាជីវកម្មផ្សេងផ្សេងទៀតនោះបងប្អូនគិតមើលអញ្ចឹងហើយបើទោះជាបងផៃវណ្ណៈខំប្រឹងវែកបលាយកាយប្រឡងយ៉ាងណាក៏ដោយបងប្អូនមួយចំនួនណាបងប្អូនមួយចំនួនគាត់ជឿបងប៉ុន្តែមួយចំនួនច្រើនដែលគេបានសិក្សាគេស្វែងយល់អំពីបញ្ហាពិភពលោកគេអត់ជឿទេហើយគេវាយតម្លៃនៅការយល់ដឹងរបស់បងទៅទៀតចឹងហើយបានជាខ្ញុំចង់ជំរាបបងថាខ្ញុំនិយាយនេះក្នុងនាមភេតតរភាពជាមួយបងផៃវណ្ណៈឆ្លើយតបជាភេតតរភាពទេថាមុននឹងយើងនិយាយអីយើងត្រូវគិតមើលថាយើងស្គាល់អាមេរិកនឹងប៉ុណ្ណាយើងធ្លាប់មកធ្វើការនៅនឹងអត់យើងដឹងពីរបៀបនីតិវិធីនៃការអនុវត្តធ្វើពន្ធគេដែរឬអត់យើងដឹងដែរឬអត់ខ្ញុំមិនមែនជាអ្នកចេះទេប៉ុន្តែគ្រាន់តែខ្ញុំរស់នៅនឹងសាមញ្ញជាប្រជាជនសាមញ្ញខ្ញុំដឹងនៅពេលដែលយើងដឹងយើងនិយាយទៅអត់ខុសពីស្រុកខ្មែរយើងប្រហែលទេវាអត់ខុសគ្នានៅការអនុវត្តនៅការអីហ្នឹងពីព្រោះវាលុយដូចគ្នាការចេញការចាយលុយដូចគ្នាម្ល៉េះហើយយើងត្រូវដឹងនេះជាចំណុចមួយដែលខ្ញុំចង់តបទៅបងផៃវណ្ណៈពាក់ព័ន្ធជាមួយគ្នានឹងបញ្ហាពន្ធពាក់ព័ន្ធជាមួយនឹងបញ្ហាបងនិយាយមួយទៀតពាក់ព័ន្ធទៅនឹងបញ្ហាព័រមីនបងផៃវណ្ណៈគាត់និយាយផឹកបាញ់នេះនៅខាងខ្ញុំយប់នៅខាងគាត់គាត់ឡាយប្រហែលជា2ម៉ោង3ម៉ោងមុនហ្នឹងខ្ញុំស្ដាប់គាត់តាមឡានរហូតតទៅចប់គាត់ថាអ្នកណាគេថាបិទសារព័រមានបិទ The Cambodia Daily ព័រមាននៅ V Ordinary What You Are See សេរីនៅអ្នកណាគេថាបិទសារព័រមានហើយឥឡូវព័រមានតាម Facebook ហ្នឹងណែសន្ធឹកសន្ធាប់ពេញទឹកពេញដីហើយអ្នកណាថារដ្ឋាភិបាលយើងបិទព័រមានមកពេលគាត់និយាយចំណុចហ្នឹងបងប្អូនណាខ្ញុំដឹងថាបងផៃវណ្ណៈគាត់អត់យល់អាម៉េចទៅដែលហៅថាបណ្ដាញសារព័ត៌មានអាម៉េចទៅដែលហៅថាបណ្ដាញសង្គមក៏អត់យល់ក៏អត់យល់ថាបណ្ដាញសារព័ត៌មានវាខុសពីបណ្ដាញសង្គមអញ្ចឹងខ្ញុំចង់វែកចំណុចត្រង់ហ្នឹងឲ្យបងផៃវណ្ណៈពិចារណាបន្តិចក៏ដូចជាជំរាបជូនដល់បងប្អូនជួបរំជើបមុននឹងយើងនិយាយពាក្យហ្នឹងណាយើងត្រូវគិតថាពាក្យថាព័ត៌មានគឺជាពាក្យមួយមិនមែនក្តោបនៅបញ្ហាព័ត៌មានមិនមែនក្តោបនៅបណ្ដាញសង្គមនឹងចូលទេពីព្រោះព័ត៌មានគឺគេមានច្បាប់ទម្លាប់អញ្ចឹងអូម៉ាថាបើអ្នកឯងចង់បង្កើតស្ថានីយវិទ្យុអ្នកឯងត្រូវតែសុំច្បាប់ background ពីក្រសួងព័ត៌មានបើអ្នកឯងចង់បង្កើតទូរទស្សន៍
អ្នកឯងត្រូវតែសុំច្បាប់ប្រេក្រង់ពីក្រសួងព័ត៌មានអញ្ចឹងពាក់ព័ន្ធជាមួយគ្នានឹងព័ត៌មានបណ្ដាញព័ត៌មានវិទ្យុទូរទស្សន៍កាសែតណាទាំង3នឹងគឺជាបណ្ដុំនិងជាបណ្ដាញនៃព័ត៌មានហេតុអីបានជាគេយក3នឹងជាបណ្ដុំនិងជាបណ្ដាញនៃព័ត៌មានពីព្រោះច្បាប់គេតម្រូវឲ្យយើងមានទីតាំងមានកន្លែងមានស្ថាប័នមានទីតាំងណាមានទីតាំងមានប្រាក់សម្រាប់តម្កល់មានការសុំច្បាប់ទម្លាប់ត្រឹមត្រូវគឺមានក្រុមមួយមានស្ថាប័នមួយអានឹងមានន័យថានៅពេលណាដែលគេចុះបញ្ជីស្របច្បាប់នៅក្នុងក្រសួងសាព័ត៌មានអានឹងហើយគេហៅថាព័ត៌មានព័ត៌មានតាមវត្ថុតាមទូរទស្សន៍អានឹងគឺជាព័ត៌មានដែលគេតែងតែនឹងកសែតមាន3ហ្នឹងអ្នកបោះពុំកសែតក្រុមអ្នកបោះពុំកសែតទូរទស្សន៍ផ្សាយហើយនឹងវត្ថុទាំង3ហ្នឹងមិនមែនធ្វើអត់ច្បាប់ទេគឺសុំច្បាប់ពីក្រសួងព័ត៌មានក្រសួងព័ត៌មានដូច្នេះបើសិនណាជាវត្ថុនៅក្នុងស្រុកមួយចំនួនត្រូវបានបិទណាវត្ថុក្នុងស្រុកមួយចំនួនត្រូវបានបិទទូរទស្សន៍មួយចំនួនត្រូវបានបិទនៃការផ្សព្វផ្សាយនៃការជួលម៉ោងផ្សព្វផ្សាយព័ត៌មានមួយចំនួនត្រូវការបិទនៃការជួលម៉ោងផ្សព្វផ្សាយអានឹងហើយគេហៅថាព័ត៌មានណាគេហៅថាមានការព័ត៌មាននឹងមិនទូលាយហេតុអីបានជាបងលើកពីបញ្ហា Facebook មកនិយាយបញ្ហា Facebook នេះមិនមែនជាព័ត៌មានទេសូមបញ្ជាក់មិនមែនជាស្ថាប័នព័ត៌មានទេ Facebook គឺជាបណ្ដាញសង្គមបណ្ដាញសង្គមត្រូវយល់ Facebook គឺជាបណ្ដាញសង្គមប្រទេសណាក៏ដោយ Facebook នឹងអត់ទាន់មានច្បាប់ទេអត់ទាន់មានច្បាប់ថា Facebook នឹងគឺជាបញ្ហាព័ត៌មានទេព័ត៌មានគឺអត់មានច្បាប់គ្រប់គ្រង Facebook នៅឡើយទេព័ត៌មានគឺមានច្បាប់គ្រប់គ្រងគេហៅមាន Information Control ចំណែកឯ Facebook វាអត់ទាន់មាននៅលើប្រទេសនៅលើពិភពលោកនឹងវាអត់ទាន់មានគេហៅថា Facebook Information Control ទេនៅឡើយទេណែនៅឡើយទេបងផែងវណ្ណៈដូច្នេះហើយទស្សនៈតាមប្រព័ន្ធ Facebook មិនមែនជាសេរីភាពនៃសារព័ត៌មានទេទស្សនៈតាមប្រព័ន្ធ Facebook មិនមែនជាសេរីភាពនៅក្នុងសារព័ត៌មានទេអានឹងសូមជម្រាបបងឲ្យជ្រាបអញ្ចឹងគេលោកបងអត់យល់ណែឲ្យតែឮតែគេនិយាយតាមប្រព័ន្ធ Facebook ឮតែគេស្រែកតាមប្រព័ន្ធ Facebookឃើញហ៎ Facebook ទូលំទូលាយរដ្ឋាភិបាលមានបិទ Facebook ឯណាអត់ទេនៅស្រុកអាមេរិកក៏អត់ទាន់មានច្បាប់គេហៅ Information Control by Facebook ហ្នឹងដែរអត់នៅឡើយទេណាអត់ទាន់មានច្បាប់នៅឡើយទេដូច្នេះអាហ្នឹងគេចាត់ចូលជាបណ្ដាញសង្គមមិនមែនជាបណ្ដាញសារព័ត៌មានទេជាបណ្ដាញសង្គមចំណែកឯសារព័ត៌មានសំដៅទៅលើវត្ថុស្ថាប័នដែលមានស្ថាប័នសំឡៅទៅលើទូរទស្សន៍ដែលមានស្ថាប័នតម្លៅសំដៅទៅលើកាសែតដែលមានស្ថាប័នអាហ្នឹងបងយល់ណាប៉ណ្ណឹងដូចជាអ៊ីនធឺណិតដូចជាណែ YouTube ដូចជា Facebook ដូចជា Google ដូចជាស្អីស្អីហ្នឹងអាហ្នឹងគឺជាបណ្ដាញ
មិនមែនព័ត៌មានទេគឺជាបណ្ដាញសង្គមគេហៅបណ្ដាញសង្គមគេអាចនិយាយបានថាបណ្ដាញព័ត៌មានសង្គមតែអានឹងគ្មានអ្នកណាមួយបង្កើតបានទេពីព្រោះបងឯងប្រើ Facebook ក៏មិនទៅសុំច្បាប់អនុញ្ញាតដែរមិនបាច់ចាំបាច់សុំច្បាប់អនុញ្ញាតទេខ្ញុំប្រើ Facebook នៅក្នុងសាធារណរដ្ឋអាមេរិកខ្ញុំមិនបាច់ចាំបាច់សុំច្បាប់អនុញ្ញាតទេណាគ្រាន់តែយើងមានលុយទិញហើយទិញ license ហើយឬក៏ add account add អីចឹងទៅក្រុមហ៊ុន Facebook នោះគេឲ្យយើងមាន Facebook បើយើងអត់យើងមើល Facebook មានចាំបាច់ទៅសុំណែច្បាប់អនុញ្ញាតពីក្រសួងព័ត៌មានអត់អត់ទេហ៎YouTube យើងចង់ចូលមើល YouTube យើងមានទៅសុំច្បាប់អនុញ្ញាតពីក្រសួងសារព័ត៌មានអត់នៅពេលណាដែលយើងប្រើអ៊ីនធឺណិត Google យើងមានសុំច្បាប់អនុញ្ញាតពីក្រសួងព័ត៌មាននៅស្រុកយើងអត់អ្នកណាក៏ដោយក៏មានសិទ្ធិប្រើ Google អ្នកណាក៏ដោយក៏មានសិទ្ធិប្រើ Facebook អ្នកណាក៏ដោយនៅលើពិភពលោកមានសិទ្ធិប្រើព័ត៌មានបណ្ដាញសង្គមនឹងទាំងអស់ប៉ុន្តែនោះមិនមែនជាព័ត៌មានដែលគេនិយាយថាព័ត៌មានសេរីគឺជាព័ត៌មានដែលមានបណ្ដុំច្បាស់លាស់ដែលមានទីតាំងច្បាស់លាស់ហើយគេមិនដែរយកព័ត៌មានសង្គមបណ្ដាញហ្នឹងដើម្បីមកធ្វើជាបញ្ហាទេលើកលែងតែដែលព័ត៌មានជាផ្លូវការគឺជាព័ត៌មានអ្នកកសែតណាដែលគេស្របច្បាប់ឧទាហរណ៍ថាពួកវត្ថុអាស៊ីសេរី VOAដូចជាកាសែត The Cambodia Daily ដូចជាស្ថានីយ៍ទូរទស្សន៍អប្សរាស្ថានីយ៍ទូរទស្សន៍បាយ័ននឹងគឺសត្វតែជាអ្នកនៅក្រមច្បាប់ក្រសួងព័ត៌មានគ្រប់គ្រងទាំងអស់ចុះបើសិនណាជាបណ្ដាលវត្ថុអស់ទាំងនឹងត្រូវបានគេរំលោភបំពានអានឹងហើយដែលគេហៅថារំលោភបំពានទៅលើសារព័ត៌មានយល់ទេអានឹងហើយដែលគេហៅថារំលោភបំពានទៅលើសារព័ត៌មានពីព្រោះយើងយកច្បាប់ដើម្បីធ្វើការរឹតបន្តឹងយើងយកច្បាប់ដើម្បីធ្វើការរឹតបន្តឹងឬដើម្បីកាត់បន្ថយហេតុអីបានជាខ្ញុំថាយកច្បាប់ពីព្រោះរដ្ឋាភិបាលតែងតែយកនីតិវិធីនៃវត្ថុនៃទូរទស្សន៍នឹងថាมันបានធ្វើនីតិវិធីឲ្យត្រឹមត្រូវតាមក្រសួងព័ត៌មានត្រូវដូច្នេះត្រូវតែបិទបដិសអាសនៈអានឹងហើយដែលគេហៅថាមានការបំបិតសិទ្ធិសេរីភាពសារព័ត៌មានកុំរាប់បញ្ចូលសង្គម Facebook នៅក្នុងនឹងឲ្យសោះអានឹងវាជាសង្គមបណ្ដាញទេគ្មានអ្នកណាមួយណែគេទៅសុំច្បាប់អនុញ្ញាតគ្រាន់តែប្រើ Facebook នឹងទៅសុំច្បាប់អនុញ្ញាតពីក្រសួងព័ត៌មានទេវាមិនដែលណាចំណុចត្រង់នឹងហើយពាក់ព័ន្ធទៅនឹងថាតើសេរីភាពនៃការទទួលបានព័ត៌មានរបស់ប្រជាជនខ្មែរយើងនឹងយ៉ាងម៉េចឥឡូវវត្ថុដែលជាវត្ថុអ្នករិះគន់រដ្ឋាភិបាលក៏ត្រូវបានកាត់បន្ថយត្រូវបានកាត់បន្ថយកសែតដែលកសែតខ្លាំងបំផុតដែលត្រូវរិះគន់រដ្ឋាភិបាល20ផ្លាយឆ្នាំជាងត្រូវបានគេបណ្ដេញចេញត្រូវបានចម្ពាក់ពួនរដ្ឋនិងបណ្ដេញចេញអញ្ចឹងយើងឃើញថាយើងឃើញមានតែកសែតភ្នាក់ងារកសែតទូរទស្សន៍និងវត្ថុដែលគ្រប់គ្រងរដ្ឋាភិបាលទេយើងឃើញភាគច្រើនដែលគេផ្សព្វផ្សាយភាគច្រើនកសែតវត្ថុអ្នកដែលគ្រប់គ្រងរដ្ឋាភិបាលទេណាអ្នករដ្ឋគ្រប់គ្រងរដ្ឋាភិបាលទេយើងអត់មានឃើញ
ដែលហៅថាបិទសិទ្ធិសារព័ត៌មានគេឲ្យសារព័ត៌មានទាំងអ្នកប្រឆាំងទាំងរដ្ឋាភិបាលនឹងគឺធ្វើការប្រកួតប្រជែងគ្នាមានន័យថាបើកសែតខាងពួកអ្នកប្រឆាំងនឹងគេរិះគន់រដ្ឋាភិបាលដោយប្រការណាមួយកសែតដែលអ្នកគ្រប់គ្រងរដ្ឋាភិបាលនឹងធ្វើការបកស្រាយធ្វើការបកស្រាយអានឹងហើយគេហៅថាសារព័ត៌មានសេរីគេហៅថាកសែតសារព័ត៌មានសេរីនឹងមានន័យថាកសែតអ្នកការពាររដ្ឋាភិបាលមានអំណះអំណាងធ្វើការបកស្រាយដើម្បីការពាររដ្ឋាភិបាលកសែតដែលមាននិន្នាការខាងរិះគន់រដ្ឋាភិបាលគេមានគោលការណ៍ដើម្បីរិះគន់រដ្ឋាភិបាលក្នុងនាមស្ថាបនាដូច្នេះគេឲ្យអាពាករិះគន់និងអាពាកការពារនឹងឲ្យវាដើរទៅជាមួយគ្នាអានឹងហើយដែលគេហៅថាសេរីភាពសារព័ត៌មានប្រទេសគេនឹងគឺអញ្ចឹងលោកដូណាល់ត្រាំគាត់និយាយថ្ងៃមុននឹងពាក់ព័ន្ធទៅនឹងបញ្ហានៃពាក់ព័ន្ធទៅនឹងបញ្ហាសារព័ត៌មានលោកត្រាំគាត់រិះគន់ចំពោះសារព័ត៌មានតែគាត់មិនបានបំបិតណាគាត់មិនអាចបិទសារព័ត៌មានឯករាជ្យនឹងបានទេ CNN Washington Post គាត់រិះគន់ខ្លាំងខ្លាំងណាប៉ុន្តែមិនអាចធ្វើអីគេបានទេបើសិនណាជាអ្នកព័ត៌មាននឹងខុសដោយប្រការមួយគាត់អាចប្តឹងអ្នកព័ត៌មាននឹងទៅតុលាការបើតុលាការរកឃើញថាពួកក្រុមអ្នកសារព័ត៌មាននឹងអូម៉ាទៅ CNN នឹងពួកខុសគេអាចបិទ CNN នឹងបានគឺតុលាការមិនមែនអំណាចលោកដូណាល់ត្រាំនឹងជាប្រធានាធិបតីនឹងទៅបិទទេអត់ទេណាចំណុចត្រង់នឹងហើយណាបងដែលខ្ញុំនិយាយថាភាពខុសគ្នាវាឆ្ងាយមេឃហើយនឹងដីខុសគ្នាឆ្ងាយហើយមេឃនឹងដីនេះខ្ញុំមិនមាន educate នៅក្នុងការរៀនខ្ញុំមិនជាប់ថ្នាក់បណ្ឌិតខ្ញុំមិនជាប់ថ្នាក់បរិញ្ញាបត្រផងខ្ញុំមានការយល់ប៉ុណ្ណឹងហើយបងប្អូនធ្វើការវិភាគមើលធ្វើការវិភាគទស្សនៈបងផៃវណ្ណៈហើយនឹងទស្សនៈខ្ញុំដែលឆ្លើយតបជាមួយបងផៃវណ្ណៈប៉ុន្តែទៅនឹងថាសួរថាអានឹងវាសំស្របហើយវាបានជាគំនិតយ៉ាងណាអានឹងចង់ឲ្យបងប្អូនធ្វើការពិចារណាថាតើវាคล้ายជាគំនិតខុសគ្នាយ៉ាងម៉េចណាអានឹងខ្ញុំទាញទឹកតាងមកពាក់ព័ន្ធជាមួយគ្នានឹងបញ្ហានៃបងនិយាយពីបញ្ហាព័ត៌មានស្រុកខ្មែរនៃអីណាมันមានសេរីភាពឯណាអាអ្នកជេរតាមប្រព័ន្ធ Facebook នឹងពេញទឹកពេញដីអញ្ចឹងខ្ញុំសូមសរុបដោយខ្លីមកថា Facebook YouTube Internet Google មិនមែនជាបណ្ដាញសារព័ត៌មានសេរីទេគឺជាបណ្ដាញសង្គមគឺជាបណ្ដាញសង្គមព័ត៌មានដោយគ្មានច្បាប់គ្រប់គ្រងដោយគ្មានច្បាប់គ្រប់គ្រងនៅឡើយទេណានៅលើពិភពលោកមិននិយាយតែប្រទេសកម្ពុជាទេប៉ុន្តែដែលគេចង់រិះគន់ទៅក្រមយើងទៅខាងរដ្ឋាភិបាលរដ្ឋាភិបាលណាក៏ដោយប្រទេសណាក៏ដោយតែកាលណាមានការបិទសិទ្ធអញ្ចឹងដោយសារគេចង់ឲ្យភាគីហ្នឹងគេចង់ឲ្យតុល្យភាពនៃកសែតគ្រប់គ្រងអ្នកប្រឆាំងអូសុំទោសកសែតគ្រប់គ្រងរដ្ឋាភិបាលនិងកសែតប្រឆាំងរដ្ឋាភិបាលហ្នឹងគេឲ្យដើរទៅជាមួយគ្នាគេឲ្យកសែត2ហ្នឹងដើរទៅជាមួយគ្នាពីព្រោះនៅសហរដ្ឋអាមេរិកក៏មានកសែតទូរទស្សន៍ដែលគ្រប់គ្រងរដ្ឋាភិបាលការពាររដ្ឋាភិបាលក៏មានកសែតទូរទស្សន៍ដែលរិះគន់រដ្ឋាភិបាលអញ្ចឹងគេឲ្យអានឹងទៅជាមួយគ្នាហើយយើងមើលមកស្រុកខ្មែរយើងសួរថាពីរនឹងទៅជាមួយគ្នាដែរឬអត់ឥឡូវខ្ញុំសួរបងប្អូនជួបរួមជាតិ
សួរថាកសែតដែលមានច្បាប់ទម្លាប់នៅក្នុងប្រទេសកម្ពុជាយើងអ្នកកសែតដែលមានច្បាប់នៅក្នុងប្រទេសកម្ពុជាយើងនេះដូចជាវត្ថុទូរទស្សន៍សួរថាតម្លាភាពនៃការផ្សព្វផ្សាយនឹងសួរថាអាប្រព័ន្ធនឹងស្មើគ្នាដែរឬអត់អត់អត់នៅឡើយទេបើមិនជឿខ្ញុំទៅសួរអាដាមឃីវកញ្ញរិទ្ធទៅគាត់អ្នកគ្រប់គ្រងនឹងតើ YouTube នៃ Facebook នឹងមានច្បាប់គ្រប់គ្រងហើយឬនៅទៅសួរគាត់មើលគាត់ប្រើ Facebook មានសុំច្បាប់ពីកាហើយបងប្អូននៅស្រុកខ្មែរហ្នឹងបងផៃវណ្ណៈហ្នឹងអ្នកប្រើ Facebook រាល់ថ្ងៃហ្នឹងមានទៅសុំច្បាប់អនុញ្ញាតពីស្ថាប័នពីកាហើយមានស្ថាប័នអីខ្លះដែលបង្កើត Facebook ហ្នឹងវាហាក់មាននៅឡើយទេបងប្អូនណានឹងជាបញ្ហាមួយទៀតដែលខ្ញុំឆ្លើយតបជាមួយបងផៃវណ្ណៈហើយបញ្ហាមួយទៀតពាក់ព័ន្ធជាមួយគ្នានឹងបញ្ហានៃសហរដ្ឋអាមេរិកគាត់និយាយពាក់ព័ន្ធទៅនឹងសហរដ្ឋអាមេរិកនេះវាទៅកំទេចនៅប្រទេសលីប៊ីនៅសេរីនៅអ៊ីរ៉ាក់វាធ្វើឲ្យអ៊ីរ៉ាក់ធ្វើឲ្យសេរីអញ្ចឹងមានន័យថាអាមេរិកនឹងខូចណាស់ដើរតែកំទេចគេចំណុចត្រង់នេះបើបងប្អូនយើងស្ដាប់មួយចំនួនបងប្អូនមិនយល់ប្រហែលខ្ញុំនិយាយនេះសុំទោសខ្ញុំមិនមែនគ្រប់ត្រហើយក៏មិនមែនស៊ីអាចអាមេរិកកាំងដែរមិនមែនគ្រប់ត្រអាមេរិកកាំងទេប៉ុន្តែអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនខ្ញុំចង់ប្រាប់ឲ្យបងប្អូននឹងធ្វើការវាយតម្លៃនៅអ្វីដែលបងផៃវណ្ណៈគាត់មានប្រសាសន៍នៅអ្វីដែលខ្ញុំនិយាយអូខេបងផៃវណ្ណៈគាត់ប្រទោសអាមេរិកកាំងដែលកំទេចអ៊ីរ៉ាក់ហើយដោយគាត់និយាយថាអាមេរិកកាំងនេះចង់បានប្រេងរបស់អ៊ីរ៉ាក់ណាគាត់ចង់បានប្រេងរបស់ប្រទេសអ៊ីរ៉ាក់យកលេះទៅវាយប្រេងដោយចោទប្រទេសអ៊ីរ៉ាក់ហ្នឹងថាជាប្រទេសដែលមានអាវុធគីមីផលិតអាវុធនុយក្លេអ៊ែរតាមពិតរឿងអ៊ីរ៉ាក់នេះមុននឹងបងផែងវណ្ណៈនិយាយបងផែងវណ្ណៈត្រូវតែសិក្សាពីរឿងអ៊ីរ៉ាក់ពីរឿងរបបរបស់លោកសាដាមហ៊ូសែនមុននឹងយើងនិយាយយើងត្រូវតែស្គាល់ពីប្រវត្តិរបស់សាដាមហ៊ូសែនជាមុនហើយមួយទៀតមិនមែនអាមេរិកកាំងទេតែប្រទេសអាមេរិកកាំងមួយទេដែលទៅកំទេចអ៊ីរ៉ាក់គឺក្រុមសហព័ន្ធទាំងអាមេរិកកាំងទាំងសហភាពអឺរ៉ុបណាហើយទទួលបានការអនុញ្ញាតអំពីអង្គការសហប្រជាជាតិគ្រាន់តែអាមេរិកកាំងនឹងវាជាមេដឹកនាំប៉ុន្តែមានការអនុញ្ញាតមានការបោះឆ្នោតអីត្រឹមត្រូវតម្រាំបើចូលទៅកំទេចប្រទេសណាមួយណាកំមុននឹងទៅដល់អេរ៉ាក់នឹងត្រាក់នឹងប្រហែលឆ្នាំកន្លងទៅហើយដែលគេដាក់ណែគេដាក់បញ្ហាឲ្យសាដាមហ៊ូសែននឹងផ្លាស់ប្ដូរនៃការអនុវត្តដូចណតកូរីរាល់ថ្ងៃអញ្ចឹងគេមិនមែនខឹងភ្លាមទៅវាយទេណាគេដាក់បញ្ហាការទូតទាំងអង្គការសហប្រជាជាតិទាំងអាមេរិកទាំងប្រទេសដែលជាអ្នកដែលជាភាគីមិត្តសំបីតាអាមេរិកបើសិនណាជាតាមចិត្តឆេះឆាវរបស់លោកដូណាល់ត្រាំគាត់វាយភឹងហើយបើតាមរដ្ឋបាលរបស់លោកត្រាំគាត់វាយហើយប៉ុន្តែរឿង
អាមេរិកមិនមែនទៅរឿងរដ្ឋបាលមួយទេវាតតតែសភាសហរដ្ឋអាមេរិកវាតតប្រតិសភាសហរដ្ឋអាមេរិកនឹងមួយទៀតគឺប្រទេសដែលជាសម្ព័ន្ធនៅលើពិភពលោកហើយមានការព្រមព្រៀងពីអង្គការសហប្រជាជាតិដែលជាអង្គការមួយគ្រប់គ្រងនៅសន្តិភាពសាងជាតិជាថ្មី